Bang và đòi chom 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 what the heck. Bát khiom cứ nô nô xôm chùm nít xuống nè đây gặp phong tu sản vi tông đi tỏ khăn đi bà tỏ lại dương to game dương tiếp bàn này khăn đi chân pi game muốn cứ dương man vay mê tộc alpha nâng ai giọt thịt này khăn đi lại dương vay vay mê tóc xanh như thế này như vay vay tập pi mê như nó này bà crop này này vay mê pi mê tại giờ toàn vay ấy dương trời ca vay như nó vay pi mê ở đây này này vay element thao mới tiền element thao với khoa chi gà mới tiền như thế này lại dùng từ bánh bánh chi gà mới thế này này anh sợ thích chi gà chồng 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 chi gà này cái này elemental nơi ở lại phần lớn nơi đây sạch tận này nơi thằng này đây nơi ở khăn lại dương tay à nào lại tay phần lớn phần lớn đi cho hàm phần hàm phần hàm phần ต่อแต่ห้ามปลาห้ามปลาสรุปตอนนี้ครับก็เพื่อช่วยจัดไลน์นึงสับสครับไปยมเนี่ยมวยของมาสอกกอชื่อมาตัดเชียร์ในเนี่ยตอนเชียร์เด็ดเล็บแทมได้ตะกอคือปราศัยทมเมนเตนนะคลังทนดอกระจมเจ้าตายยืนตายรอเทมมาบังจิยาสันยืนดอกกอดอกกอไปกบะคังครูนเมนเตนไปอัมพาวอัมพาวตาตายังจัดได้เนี่ยยังชีมือตามกรมกรมสันได้ซอยเคยสัตว์ไอ้ยังบังแต่เฮวิเลสันนะจีแกนตามในยัดเมียนเต้จับจับจังกระตะกระตะไอ้เมเจห้ามปลาห้ามปลาเลยเนี่ยกับเราไปหอมเนี่ยป่าเราจะนั่งจอมมาไปไปจะป่าเราจะเจอห้ามปลาห้ามปลาเลยคือที่นั่งตรงนั้นยืนยืนตาเราตามในสันนะมิดจอมไปกับคอมแตนอัลฟาจีกาไรเยอะมาคะแนนปิดมาห้ามปลาห้ามปลาเลยคะแนนจะโอวีบันติกปอดมาตบโปมอัมปอดจะไปยังยืนตะยืนยืนตะเรียคริสต์มาสนึงในคันนี้ใส่บานอีหล่อยะแถมมาเลยกับอัมผมปอดตบโปมอัมในคันนี้มาอะไรโอ้เบียทำมาไว้ไหมบอดมากรอบเทียมกรอบเทียมสลับอันนี้เนี่ยบอดโอ้กับตรี
ត្រីម៉ៃឃីងបាទត្រីធៀតម៉ៃឃីងនេះនេះអរេត្រីអាណៃឃីងអឺបាយជ្រក់បាទអត់ងាប់ចោះអីងាប់ងាប់ងាប់ចោះយើងងាប់ហើយងាប់ហើយតាតាឥឡូវយើងអ្នកគ្នាតាយើងគ្រប់ហើយគ្រប់អេលីមិនថាលនេះតុកសាច់គឺយើងគ្រប់ហើយឥឡូវយើងត្រូវការអេលីមិនថា3ដែរចំខ្វះជីកាហ่ะជីកាអេលីមិនថាយើងធ្វើបានទេតាអីតុកសិតណែអីណែអូចាប់បាត់នេះណែមិញគឺយើងតែបាញ់មិញគឺតុកសិតជីហ្គានេះមិនមែនអ៊ីលីមិនថលទេអញ្ចឹងវាយមេអត់តាន់មកនេះតបែចំយើខ្ញុំច្រឡំនេះច្រឡំឥឡូវយើងរកចង់ឈួតមនុស្សនៅនេះសោះបែចយយអាយរលងវីមកតម្លាក់ចំអឺម៉ែជីរលងវីអានៅណេះសាហឡូម៉ែពីអឹមតពពីអឹមនេះនេះអូនេះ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 ចោលយ៉ានៅតែក្បាលចតកែចំត្រូវទៀតងាប់ទៀតហើយអូថាងាប់ទៀតហើយអាបាំងពេញបឹកតាត់បាំងបណ្ដោយចំវ៉ាត់ទៅហែកអឺជួយអូងាប់ឲ្យខ្ញុំងាប់ឲ្យអូយតប៉ែចំមកឡើងរួចណាតប៉ែចំនេះប៉ែចំយ៉ាអើយឡើងរួចឯណាទេចេះតែមានដុតចំយ៉ាប៊ីងាប់ទៀតយើងទៅឡើងរួចអត់រួចទេតនេះបាត់បាត់ឡើងមកឡើងរួចទេឡើងរួចទេគាត់មិនដែរប្រងអត់ខោនេះតោះហេតុអ្វីបាញ់ខោអញ្ចឹងជីការត់ហើយអ្នកទាំងគ្នារត់ហើយវារត់ហើយវារត់បានមែនវាឈប់អីយើងបាញ់ត្រូវគឺរត់ទៀតបាទវាត្រូវហើយនេះទូចមីយ៉ារត់រត់វិញចាប់ស្លាប់ហើយនេះមកក្របនេះទេស្លាប់ចំស្លាប់អានេះបាទក្រោកពួកអាពីយ៉ាហានហើយនេះទេដល់វាមើលយើងឃើញ
្រោកផ្ទះយើងទៅផ្ទះមកចិន929មកប្រូតោះតាយើងវាយមេមកបាទចាំគាត់ឌូពេកគាត់រយើងអត់ឃើញ7929តោះតាវាយមេវាយមេវាយមេតុកសិចនេះតុកសិចបបបបចូលយ៉ាលឺចម្រៀងទៀតនេះគ្នាតោះនេះគ្នាខ្ញុំនឹងជួយចុច like និង subscribe ឲ្យខ្ញុំម្នាក់មួយផងបាទដាក់សញ្ញាកណ្ដឹងផងសម្រាប់អ្នកមកថ្មីបាទគុណច្រើនយើងវាយតុកសិចនេះគ្នាវាយតុកសិចហើយយើងវាយ elemental ហ្គេមក្រោយគឺយើងដល់ infernal មកនេះគ្នាលោកមកតវាយមេបានមកដល់តដល់យើដាក់អាបបបអូមេវាយយើងអត់ឈឿននេះនេះកាក់មេវាទីផ្ទុះងាប់យើងទៀតនេះបំម៉ែអលីយតើយើងមើលអាយធីមបាននេះខ្លះលីបាន3ដែរនេះនេះបោះចោលយើងយកចេញមកយើងបោះចោលយកចេញហើយយើងបោះចោលទៀតនេះនេះដៃអាយជើងក្បាលជើងក្លាយយើងយកអាយធីមឲ្យគ្នាទៅគេគាត់ទៅចូលលេងហើយយើងឲ្យអានេះមួយឲ្យអានេះមួយ brand ហ្នឹងតតាឡើយយើងវាយមេទៀតនេះវាយមេទៀតប្រូតបចូលលេងឥឡូវយើងវាយ elemental យកមកនេះតតាវាយ elemental យកមកម៉ួយបបជា 150m ម៉ែតុកសិចណាតុកសិចត្រាហ្គនបនេះនេះអត់ការអាចការយើក្រាស់អីកាពីមួយសិននេះនេះ
អឺយើងក្រាស់អីកាពីធាតធាតអេលីមិនថោមហ្នឹងអារ៉ូរ៉ានេះនេះអារ៉ូរ៉ាខ្ញុំមេស្ប៉ាន2767អារ៉ូរ៉ាអារ៉ូរ៉ានេះនេះនេះហើយយើងក្រាស់ហាន់ថឹមទៀតនេះនេះយើងកាប់ពីដែរអត់កើតទេអញ្ចឹងងាប់យើងចំយ៉ាអូយកាចមែនម៉ាងងាប់អាងាប់ទៀតហើយអត់ទៅសោះផ្ទួនងាប់ហើយរឿងនេះជា 150m នេះនេះឆោវាយមកឆោវាយមកនេះឆោវាយមកណែអត់ងាប់ទេរឿងនេះអូវាយយើង4លានអ្នកគ្នា2លានអូឆោវាយមកនេះឆោវាយមកឆោវាយមកអត់ទេយើងវាយបានវាយបាននេះនេះចូលមកឡមីទៅចូលទេលផតយើងណាសាំណានៅ86លានទៀតនេះ80 80m ទៀតយើង86លានតែ86លាន 80m ដូចតែគ្នាអឺផ្លិចមើលឈាមឯអស់ពាក់ដាលអានេះសัตว์យើងខ្លាំងណាបើសัตว์យើងគុំតែខ្លាំងក៏មិនយើងវាយអត់ងាប់ទេនេះវាសัตว์យើងដល់ឡើង100m នេះនេះតាយើងនេះនេះក៏ផ្លិចចូលលេង server មួយខ្ញុំនេះ server នេះគឺឈ្មោះខ្ជូបុកខ្មែរនេះនេះអ្នកចូលមកគឺខ្ញុំ free ឲ្យធីមដូចមិញហ្នឹងបាទសម្រាប់តអ្នកចូលលេងមកបានប្រមាណគឺខ្ញុំ free ឲ្យតែប៉ុណ្ណឹងឯងខ្ញុំមិនមែនម្ចាស់ server ទេបាទមិន admin ទេបាទ admin គឺ pro black នេះនេះឥឡូវគាត់ដេកបាត់ហើយផឹក server គាត់ថាថ្ងៃហ្នឹងសាយអតិនគាត់ថាតនេបានចូលលេងឥឡូវផឹក server ដេកលក់បាត់ហើយឥឡូវខ្ញុំលេងតឯងដែរនេះនេះអាប៉ែហ្នឹងតប៉ែមែននិយាយទៅចយចយលេងតែញ៉ៃភិចងប់ភិចប៊ីប៊ីងប់សាននេះនេះតប៉ែមែនណាកុំមើលឈាមតន់មិញកុំអីទៅបាត់ចំយ៉ាអញ្ចឹងហ្គេមក្រោយគឺយើងវាយ infernal នេះនេះតែយើងអត់មានតន់មានយើងវាយអានេះយើងបាន unlock ក្របបាន unlock ក្របខ្លាំងតិចដកកោបាទអូចោយ៉ាជាតិមើលម៉ែចិត្តងប់សាត់ចិត្តងប់សាត់ចិត្តងប់សាត់នេះគេបាច់វាយ infernal យើងត្រូវការ evolve សាត់នេះនេះនេះបើមិនឡើង toxic ក៏ឡើង exotic ដែរនេះនេះម៉ែបំអាឡុកគ្រាប់ infernalតោះនេះគ្នាយើងទៅវាយមេកាសាមវិញទេត្រែងមិញយើងអានឡុកដល់អីគេមិញបោកអ៊ីនហ្វណាល់នេះគ្នាអ៊ីនហ្វណាល់អានេះដុំម្នាក់ដុំម្នាក់ហើយយើងសំខាន់នេះinfernal យើងយកនេះមកវិញហ្នឹងយករិចមកយើងវាយបានមួយដែរបាន5កាប់តរី
ពីដូលីបើយើងយកយកអាយសិននេះនេះឥឡូវដាក់ដាំអីលេមិនថានេះដាក់ដាំអីលេមិនថាโอเคอันนี้ยังมีกระดายนี่ไล่มาดอนที่นี่นี่มีกี่ไล่อินมันท่าเลยฮันเทอร์นี่อินมันท่าไปบอลห้องบอลเลยนี่มีไว้เมกาช้างก็ต่อเลยนี่แค่นี้ยังรอเมท่านแค่นี้ไปบอลห้องบอลแล้วมาดอนเลยครับคือมีกระดึงกระร้องกระร้องวัดเคยอัลฟาจอยเทมาฟาบาไลใหญ่ใหญ่มีเกียร์บอลล็อกใบได้ไหมบัวน้อยเชียร์นะแค่นี้ปอดเพลงยอปลายยอปลายเทมลิปเปอร์ยอปลายเย่บอยរបស់របស់កាឆាមិនចឹងនេះ27 68ឥឡូវដល់25ឯអត់ឃើញទេចូលបាត់ដល់តែ4នោះមានអាវ៉ៃសັດអត់មានសັດវ៉ៃទេមែនស្ប៉នប៉ះទឹកអាលីបាទឯងតោះអញ្ចឹងវីដេអូខ្ញុំគឺបានដល់ទីបញ្ចប់ហើយនេះអញ្ចឹងចាំមើលជួបគ្នាវីដេអូក្រោយទៀតនេះបាយបាយ